Dalam tentang tindak solom angkai kerop cumi sulu usai dengan kenyang prima terbah badan tertutup kan pecah CDN cuk ni cuk temai bantu api lok nek bantam bantu senakan menteri kemasan cecran terbah CDN alai di kamti kemasan temai mutiat dah cecak tak lok nek neng pincet cah ngapai bun mau dah mini kiam kiam san sana neng bang pro dua suki dan aku nai son cumi sulu bang pon itu sana malam tiap pang main sana jay mun tak cuma bang man jay bahan hai kau son mencek cun dah tak kun sok lek lain ni men sa cai cran rui kau kan kete kui tak kiam bahan bahan เลียบองการงานมาจนนวลเลียบองตึงเอาไว้ได้จิตตมลบบ่ยืนโดยจิโฮบายละเอียดไอ้ไอ้ตรงนึงวิกาลพูดจนนี้ได้ยืนสมสารดับคือบ้านบุญนกนงปลุกปลุกศาสนาดำไปบุญเป็นนกนิมโกนเพราะได้กันแปรปลุกศาสนาคือทายยืนบ้านบุญเป็นเพื่อจิโกนเพราะมวยที่ปีสองคุณโลกปุกในมันได้ตัวใบมันรวยอ๋อก็ยืนบ้านสองจ้าบ้องบุญอยากไปประมาณได้บ้านมวยสัปดาห์มวยสัปดาห์บ้านจ้าบุญนี่บุญจี เจียชิซามะเน่บ่าชิซามะเน่จ้ามือสัปดาห์นี้จ้ามือสัปดาห์นี้จ้าเงินแบบได้ชีวิตเจียเจียประซังเป็นสัปดาห์จ้าประตึงเยอะเดี๋ยวสมัครร้องยมสงบสงัดจานเป็นเดี๋ยวอัดโฮบายอย่างเงี้ยมีไอ้ด้วยสรุปล้วนดอมโฮบายอย่างเงี้ยเพิ่งโดนหย่อมมาอย่างดังจะพลายเป็นมองจะพลายจองชื่อเป็นมาติดซ้อนนะจ้ามาจองอัดได้ปัญไตถอยถ้าการเงินยังจานแต่การเอาไปอัดเตี๋ยวต้องคลายเห็นรถดูหรือช้าจ้าสำคัญคือสกปรกเพียบให้ปัญไต
ខ្ញុំមានចំណុចមួយចំនួនដែលខ្ញុំចង់ជម្រាបសួរលោកស្រីនិងកញ្ញាប្រិមត្តរបស់បណ្ដាញទូរទស្សន៍កម្ពុជាស៊ីធីអិនជប៉ុនប្រុសអញ្ចឹងណាហើយកន្លងមកធ្លាប់ដឹងមានខាងបណ្ដាញសាព័ត៌មានមួយចំនួនដូចជាកាសែតឬជាវេបសាយផ្សេងៗគាត់សរសេរពីកម្មវិធី ដឹងបងមានហ្នឹងដែរបាទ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 
hay ta hay ka say របស់គាត់គឺល្អពីបងហើយទីល្អពីកម្មវិធីរបស់យើងអត់ទេខ្ញុំនិយាយដោយឡែកទេព្រោះថាបណ្ដាញសង្គមអីជួនកាលគាត់ចេះតែពួយយកចាហ្នឹងហើយដែលធ្វើឲ្យប៉ះពាល់ដល់ខ្ញុំចឹងដែរតែខ្ញុំមិនខំទេអរគុណដែលបានជួយពង្រីកការពិតវិនិច្ឆ័យជាការពិតទេបាទខ្ញុំក៏មិនបកាយដែរចាលោកស្រីអ្នកនាងកញ្ញាហើយពួកយើងទាំងអស់គ្នាគឺសប្បាយចិត្តណាស់ដោយធ្វើឲ្យកម្មវិធី24ម៉ោងចូលទៅក្នុងផ្ទះរបស់អស់លោកអ្នកនាងជារៀងរាល់រាត្រីថ្ងៃសៅរ៍ចាប់ពីម៉ោង9រហូតដល់ម៉ោង10មួយម៉ោងពេញដែរឲ្យយើងខ្ញុំទាំងពីរអ្នកបានបម្រើជូនលោកអ្នកបាទហើយខ្ញុំបានក៏សូមអរគុណដល់ New Virato គឺជាថ្នាំបន្តភ្នែកសម្រាប់ប្រើភ្នែកដែលមានអាការៈរមាស់ព្រិលភ្នែកភ្នែកហើមភ្នែកឈឺភ្នែកក្រហមនិងមានឈាមក្នុងសន្ធានភ្នែករលាកត្របកភ្នែករក្សាសំណើមនិងភាពមិនធម្មតាដោយការប្រើ contact lens New Virato បង្កើនសុខភាពភ្នែកធ្វើឲ្យភ្នែកស្រស់ថ្លាជារៀងរាល់ថ្ងៃសូមអានការណែនាំឲ្យបានច្បាស់មុនពេលប្រើគុណដល់ Kiss Gluta 200ដែលជាភេសជ្ជៈដែលមានសារធាតុ Glutathione 200 mg នាំចូលមកពីប្រទេសស្វីសហើយជាផលិតផលតែមួយគត់នឹងដំបងបងអស់ដែលនាំចូលមកប្រទេសកម្ពុជាធ្វើឲ្យស្បែកសរលោងចែងចាំងហើយបន្ថែមនៅវីតាមីនខ្ពស់ដូចជាវីតាមីន A វីតាមីន C និងវីតាមីន E ជួយឲ្យស្បែកមានសំណើមការពារនិងបំបាត់ភាពជ្រួញជួយស្នាមឲ្យខ្មៅខ្មៅនៅលើស្បែកជួយឲ្យក្មេងជើងវែងនិងជំនួយដល់ថ្លើម Kiss ធ្វើឲ្យស្បែកសរភ្លឺរលោងមានមន្តស្នេហ៍តាក់ទាញអារម្មណ៍គ្រប់ក្រសែភ្នែកសូមអរគុណដល់ Lip Eye Sheer Color ជាក្រែមក្រមួនផ្ដល់នៅពណ៌ផ្កាឈូកស្រាលបែបធម្មជាតិនិងមានលក្ខណៈភ្លឺផ្លេកតម្រូវសម្រាប់យុវវ័យសម័យថ្មីដែលចង់បានស្បែកបបោមាត់ទន់មានសំណើមនិងមិនធ្វើឲ្យបបោមាត់ខ្មៅឬប្រេះឡើយមាន3សម្រាប់ជ្រើសរើស Lip Eye Sheer Color វេទមន្តតាក់ទាញពីបបោមាត់ផ្កាឈូកបាទអរគុណក៏មិនភ្លេចដែរគឺយោរីរីពិសាទឹកផ្លែឈើយោយោមានច្រើនរសជាតិហើយជាទឹកផ្លែឈើបែបធម្មជាតិដែលមានរសជាតិឈ្ងុយឆ្ងាញ់បំបាត់ការស្រេកទឹកជំនួយសុខភាពនិងជាទឹកផ្លែឈើដែលគ្មានជាតិកាបូននិងសារជាតិហ្គាសយោជំរឿពិតពីធម្មជាតិចា៎នៅពេលនេះខ្ញុំសូមជម្រាបជូនទៅដល់លោកអ្នកថាវត្តមានរបស់តារាកិត្តិយសនៅក្នុងថ្ងៃនេះគឺជាកញ្ញាម្នាក់ដ៏ស្រស់ស្អាតដែលកំពុងតែមានប្រជាប្រិយភាពនិងមានទេពកោសល្យទាំងសម្ដែងទាំងដើរម៉ូដទាំងធ្វើជាពិធីការនីឥឡូវនេះចេះច្រៀងទៀតបាទខ្លួនក្មេងតែឈ្មោះចាស់ដូច្នេះសូមមកអូនសាក់ទាយទៅមើលជាអ្នកណាឈ្មោះគាត់ចាស់ហ៎ខ្លួនក្មេងនិយាយតែឈ្មោះចាស់ចាលោកអ្នកគាត់ជិះចង់ដឹងថាតើជាអ្នកណាទៅចាសូមស្វាគមន៍ជូនដល់កញ្ញាម៉ាក់សែនសូនីតាហៅតូតា
ខ្ញុំសូមជម្រាបសួរបងប្អូនអ្នកទស្សនាម្ដងទៀតផងមិញសាណាញ៉ៃមុនតើខ្ញុំនឹងជម្រាបសួរបងប្អូនអ្នកទស្សនាម្ដងទៀតផងមិញសាណាញ៉ៃមុនតើខ្ញុំនឹងជម្រាបសួរបងប្អូនអ្នកទស្សនាម្ដងទៀតផងមិញសាណាញ៉ៃមុនតើខ្ញុំនឹងជម្រាបសួរបងប្អូនអ្នកទស្សនាម្ដងទៀតផងមិញសាណាញ៉ៃមុនតើខ្ញុំនឹងជម្រាបសួរបងប្អូនអ្នកទស្សនាម្ដងទៀតផងមិញសាណាញ៉ៃមុនតើខ្ញុំនឹងជម្រាបសួរបងប្អូនអ្នកទស្សនាម
ខ្ញុំមានការខុសឆ្គងសូមមេត្តាហ្វីតប៊ែកមកខ្ញុំផងអីគេសួរប្រាប់មិញជួយបងឃើញបងដូចអញមិញអញមិញចិត្តអីអូនយកចេះយកចិត្តអីអូនទឹកតឡាចុះយកទឹកតឡាចណាស់ ចិត្តតឡាអូណាតែបាយតែក្រមួយនឹងយើងអូនចូលចិត្តចិត្តហួយណាស់ណាត់អ្នកថតណាដូចលៀនតមាត់ណាស់ណាបងចាំចប់ចាំចប់ចាំញ៉ាំជាស្រ័យតិចចុះឥឡូវចេះសុំបកស្រ័យតែម្ដងហើយជួនមិនជួនព្រោះអត់មានបរោលទុកមុនទេអត់ជាស្រ័យផងហើយសុំលោកគ្រូសក់លោងបាទលេងបាត់និយាយមួយ ត្រូវបែកបាំងមិនថាលួនអ្នកបែកបាំង
ประสบปัญ
ประสบปันนึสีที่อันจารมเชียงตับเรื่องพองเจ็งเอ้ยตื่นกระเกาเวียดนามปรติงไทยพองปรติงไทยพองบ้านเจ็งสำแดงตรงกระเกาเวียดนามปรติงไทยมาดองปรติงไทยมาดองออสตราลีพองปีปอนดับปีไลเลลเลยอุสตราลีพองเป็นปีปีปอนดับปีปีปอนดับปีไอเลื่องเอ้ยเจอมันจบอนาเดียงไอเนื้อวันกรรมทำไมบันจบโตตาในวันนักกรรมทำไมในวันนักกรรมทำไมเงียนตอละใบคือเรื่องเงียนลงมาจังกรอยุงกรอยุงลงมาจังกรอยุงអត់ស្មានថាប្រវត្តិរបស់ខ្ញុំអាចជាងចង្កាចោលតែប៉ុន្តែគាត់ថាអឺខ្ញុំមិនដឹងណាអីមានអីបងដល់ពេលឃើញអាណៃស្អាតចឹងចេះបិចបុកបិចខ្ញុំចឹងមិនខ្ញុំសិនណាគីឡូស្ងួតកបាទខ្លាចស្រុកខ្ញុំហៅឈ្ងួតស្ងួតឈ្ងួតមិនចឹងបងឈ្ងួតឆ្កោមឈ្ងួតឆ្កោមមានឆ្កោលគាត់ទេតែឆ្កោលឆ្កោលហ្នឹងស្រុកខ្ញុំចឹងឈ្ងួតស្លងភ្លើងនឹងវាបើសើមអត់អីតែឈ្ងួតដូចស្លងភ្លើងចង់វិញមកទៅខ្ញុំបញ្ជាក់អញ្ចឹងចាអរគុណមិញមិញគឺលោកអ្នកបានស្ដាប់នៅចម្រៀងអយិកេក៏ជាការអធិប្បាយពីសំណាក់បងដួងសុគីតទៅទៅនឹងប្រវត្តិសង្ខេបរបស់បងស្រីឃើញត្រង់ថាមានចំណុចមួយដែលថាដូចជាអូដាំកបបន្តិចដែលបងស្រីធំនឹងក្តីនៅក្នុងក្រុមគ្រួសារមួយដែលម៉ាក់ជាអ្នកចិញ្ចឹមកូនទាំង5ស្រី4ប្រុស1ចាចាមានអាយុប្រហែលខ្លះអូនអឺឥឡូវមាននិយាយទៅបងធំបំផុតមានអាយុ24ឆ្នាំ24ដល់25ឆ្នាំចាស្រីដែរអូបងប្រុសបងប្រុសបងគេបងគេចាអូនស្រីនិយាយទៅបងប្រុសហ្នឹងប្រៀបដូចជាគាត់ប្រៀបដូចជាបងផងប្រៀបដូចជាឪពុករបស់ខ្ញុំផងចាចាដែរណាគាត់បានកូនច្បងជាប្រុសចាចាប្រៀបដូចជាឪពុកវិញចាំបងគេអត់ពីព្រោះទៅគេថាមកបងប្អូនស្រីទាំងអស់គាត់ប្រៀបដូចអលោកចាអង្គនរបស់សូនីក៏គ្រាន់តែចង់បន្ទាយមកវិញត្រង់ដែលថាបង្ហាញពីគុណសម្បត្តិដ៏ធំធេងរបស់អ្នកម្ដាយស្រីម្នាក់ដែលចិញ្ចឹមកូន5អ្នកហើយកូនមើលទៅសុទ្ធតែមានអនាគតចាក់ស្ដាយមួយក្នុងចំណោម5គឺដោះចេញជារូបរាងហើយពេលនេះអង្គនរបស់សុទ្ធតែអ្នកសិល្បៈដែរមែនទេខ្ញុំកាត់ទៅចុះអឺដូចជាអត់មានផងបងតែគ្រាន់ថាសុទ្ធតែអ្នកឆ្លងសិល្បៈសម្រាប់បងប្រុសខ្ញុំគាត់អាចបៃផ្លេកបានហើយបៃបៃអីគេបៃបាយភ្លេងក៏បាយភ្លេងវាបាយអីក៏បាយក្រយអត់ខ្ញុំក៏ចេះបាយដែរក្រយក៏អាចលេងជាហ្គីតាលេងជាអងគេទៅគ្រប់ទាំងអស់នឹងស្គរដេញចាដេញដេញខ្មែរយើងបើភ្លេងខ្មែរគេថាដេញដំផ្លុំកោតបាយស្គរចាសនួររបស់កម្មវិធី24ម៉ោងសួរដល់បងប្អូនសួរថាតាកំឡុងពេល24ម៉ោងទៅមុខទៀតបងប្អូននឹងមានសកម្មភាពទៅធ្វើអ្វីខ្លះអឺនឹងមានបងហើយនេះខ្ញុំក៏បានរៀបចំជូននៅខ្លះខ្លះសម្រាប់ចាក់ជុំអំពីការធ្វើអីខ្លះនៅតាក់របស់ខ្ញុំចាលោកសីកញ្ញាយើងជុំគ្នាខ្លះជាបន្តនៅពេលអសញ្ញាសម្រាប់មួយ present